ស្ដាប់ហើយឆ្ងល់ចាំជួយយើងអើចាប់ដើមជួយវីដេអូហើយអានេះខាងមកចុះទៅណាទៅហើយនេះគឺគ្រាប់ត្រកួនណាយើងស្គាល់ហើយត្រកួនស្ដាយគ្រាប់ត្រកួននេះលោកគ្រូកាត់មកពីជំនឿជំនឿមុនកាត់មកពីប្រទេសជប៉ុនគឺឈ្មោះថាអ៊ីសិកាវ៉ាអ៊ីកាវ៉ាសិនសេបាទហើយអូហើយអ៊ីសិកាវ៉ាណាខ្ញុំឈ្មោះសំណាងឥឡូវខ្ញុំមកហាយ៉ាងនេះបន្តិចចឹងនេះអានេះគឺស្មៅដែលយើងយកមកផ្សារទិញមកផ្សារមកយើងកាត់វាស្មៅមកអាធុងនេះមិនសំដៅលើធុងដូចទេធុងផ្សេងផ្សេងបានដូចគ្នាឬអត់បាទធុងឲ្យតែទឹកឲ្យតែទឹកយើងអាចដាក់ធុងណាដែលអាចដាក់ស្មៅនេះមិនដែលលើបានយើងយកមកដាក់ជ្រក់ទឹកមកទីនេះអ្នកយកសាព័ត៌មានចូលមកមុខទីមកចូលមកមុខចំណានអ្នកអរិយអានេះគេហៅថាបច្ចេកទេសដាំដំណាំលើទឹកចំណាក្នុងនេះធុងនេះមានទឹកនៅក្នុងនេះធុងមានទឹកនេះទឹកអញ្ចឹងយើងដាក់មកយើងដាក់ស្រាប់ទៅគួនចូលមកទៅជាជួរមកបាទជាជួរណាជួរចិត្តឲ្យឃើញតែឯងក៏បានចំណានអ្នកអរិយបាទជាជួរជាជួរមកមកគ្រាប់មកគួរជាជំនៀតគ្នាអឺយើងដាក់ជាជួរមកបាទជួយដាក់គ្នាមកជួយដាក់តិចនេះមកអត់មានរយទេតិចបាក់បាត់ខ្ញុំក៏បានប្រាប់ដែរចាក់នេះបាំងណាមកវាដាក់វិញទៀតមានរ៉ាបាយគេមកមករឿងបាយមករឿងអានោះអត់ខាត់ទេអត់ខាត់ទេតែជួយតែទៅមកឡើងមកវិញវិញមកណែមកណែមកណែនោះមកណែនោះអាយអូខេអាយម្នាក់មកពីម៉ាក់ជីជួរហ្នឹងហើយអូអ្នកណារួចហើយចាញ់តើឲ្យវាផ្សេងចូលមកដាក់ម្ដងឲ្យវាចេះដាក់ខ្ញុំមិនទាន់ចេះដាក់ហ្នឹងអ្នកណាមិនចេះដាក់ចូលមកណាតែអាយឲ្យបាំងកាមេរ៉ានេះនេះបាំងកាមេរ៉ាឲ្យទីបាំងទៅបាទអាណាវុជាបងក្រាមបានសឹងបានបានអូដាក់តាមហើយបាទតាមហើយទៅក្រោយអើយកាមេរ៉ាមកកាមេរ៉ាលោកគ្រូយូរអត់ទៅបាទគឺលោកគ្រូយើងបានអញ្ចឹងរយៈពេលប៉ុន្មានមកយើងអាចស្ដាប់យើងបានរយៈពេលមួយខែຕົកណាស់ហើយណាកុំឲ្យវាកពកអូខេបានអូខេបានលោកគ្រូបាទយើងដាក់ចូលពេញនឹងមកទៅតែតិចបងបងគូកាអឺបន្តមកទៀតយើងត្រូវកាន់នឹងស្បកួនអានេះគេហៅថាក្រដាសជូតមាត់បាទហើយជួយកាមេរ៉ាក្រដាសជូតមាត់នេះយើងយកមកវាមានថាប្រយោជន៍សម្រាប់យើងគ្របគ្របរុក្ខជាតិដែលយើងត្រូវដាំដំបូងយើងជ្រលក់ទឹកវាឲ្យសើមណាកណ្ដាលនេះអស់ហើយបានបាទជ្រលក់ទឹកឲ្យសើមបិទវាពីលើអស់គ្រូអឺនេះជឿបាត់អានេះជឿបដោយសារជឿបដាក់លើវិញទៅបងកាន់មកកាន់មួយបាទឈៀងហើយអានេះយើងគ្របវាពីលើកុំឲ្យក្របវាជ្រុះទៅក្រោមឬក៏យ៉ាងម៉េចយ៉ាងណាសត្វអត់ស៊ីអីណាណៃណាអូខេនេះប៉ុណ្ណឹងហើយទៅមកយើងគ្របទៀតមកទៅណត់គ្របឲ្យអស់ឬគ្របទៅអស់រយៈពេលប៉ុន្មានថ្ងៃដែលយើងគ្របបាទ5ថ្ងៃទៅ1អាទិត្យឬក៏1សប្តាហ៍នោះបាទនេះទី2លោកគ្រូដាក់មួយអាទិត្យទៅបានមកដកកណ្ដាលនឹងចេញអូខេលោកគ្រូទុកឡើង
សាំមួយនេះដល់គ្រូសាំមួយអត់ឆ្នាំអានេះជីជីវិញអាមីស៊ូណូណាកានីអានេះគេថាសម្រាប់ជំនួយរុក្ខជាតិឲ្យល្អឲ្យមានជីជាតិនៅក្នុងទឹកហ្នឹងបើយើង50ថ្ងៃហៅថាជីហើយចា៎អញ្ចឹងយើងដាក់ចូលក្នុងទឹកហ្នឹងទឹកនេះមានលាយឆ្នាំហ្នឹងហើយណាអូមកពីជប៉ុនបាទអញ្ចឹងយើងហែកវាមកបងប្រហែលអឺណាន់ណាន់លីត ណាន់លីត នេះកូនបាទ5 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 5អត់ដាក់លើនោះអឺអីនេះណៃですか?ហ៎?អីឡើយឡើយណៃですか?ណៃអត់ដាក់លើនេះទេគេអូដាក់ទៅក្នុងទឹកតែអាកន្លែងដំណាំដាក់អានោះអានេះគឺយើងដាក់តាតាក្នុងទឹកដែលដំណាំដែលយើងត្រូវដាំនៅលើទឹកនេះទេទៅណត់ពាន់បាទអត់មានដាក់នៅលើគ្រាប់រុក្ខជាតិដែលយើងចង់ដាំនោះទេមួយកញ្ចប់នេះប្រើបានប្រហែលលីត5លីត្របាទបាំងហើយអត់ទេបាទ5លីត្រហាក់គេបាំងមួយហើយគីវ៉ាគីស្វាអើអឡងគីអឡងអើទៀតមកទៀតសំភ្លើមួយសំភ្លើមួយសំភ្លើមួយគេថតទៅមួយសំភ្លើមួយគេថតឡានទេសាប្រទីនេះហើយមីស៊ូមីស៊ូណាកានីអើអ៊ីរីម៉ាស៊ូអើណាកានីអ៊ីរីម៉ាស៊ូសូអឡងអ៊ីស៊ីវ៉ាអ៊ីស៊ីវ៉ាអ៊ីអ៊ីអេសាវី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 អានោះថ្មយើងដាក់នៅលើណាបាទនេះគ្រាប់មកបាទអត់លៀងឯនេះចាំតិចអាយសុំលៀងលៀងលៀងឯនេះអឺថ្មយើងដាក់អញ្ចឹងឯងដាក់ក្របឯងអឡូវឈប់អានេះចាំមើលលោកគ្រូបង្ហាញលើជំនួយអត់ទៀតទេកបោយើងយកស្នោឲ្យមកដាក់នេះមួយសិនកណត់បាទអឺអូខេបាទអឺអូណាឈូអាមានកន្ត្រៃឲ្យកើតបន្តិចកន្ត្រៃកន្ត្រៃយកកន្ត្រៃជូនអូនេះមានហើយមានហើយអូនេះអូយើងយកអាកន្ត្រៃអាក្រណាត់បាទក្រណាត់អីក៏បានដែរលោកសាស៊ីអ៊ីですかកាស៊ីបាទអាក្រណាត់អាក្រណាត់អីយើងយឺតៗមកយកមកដាក់លឿនអត់វាសើមនៅក្នុងអាដំណាំរបស់យើងこれでねこれをに入れあねこれかなよかんでអានេះយើងដាក់ចូលចឹងមកចុះណែបាទដាក់ចូលមកទៀតមកយើងយកស្នោវាដាក់ក្រាបទៀតអត់ទាន់ដាក់ទេអាយុហ្នឹងជាយាយមើលហើយប្រយ័ត្នអើយកទៅមួយខែលោកគ្រូឲ្យយកដំណាំនោះយកមកលោកគ្រូមើលវិញបានចុះណាលោកគ្រូដាក់បន្ទូលលោកគ្រូអាហ្នឹងស្រោចទឹកស្នោនេះយើងអាចរកទិញបានដោយសារណានៅទេហ្នឹងយើងដាក់វាចឹងដាក់រួចស្រោចទឹកអាអីនេះគ្រែគ្រែអីនេះស្អាតដាក់ក្របចូលនឹងគ្រូអានអត់ក្នុងតុកនោះអានោះត្រកួននេះអីនេះមកអត់ទៅទៀតបើដាំដាំទៅទៀតអូតាំងវិញសិនអូអានោះអាក្របនេះយើងដាក់នៅលើទឹកប៉ុន្តែដល់ពេលវាលូបានបន្តិចយើងយកវាមកដាក់ញឹកញាប់ត្រង់ហ្នឹង
so ខោតមោតាឈីនេះនេះសូអ៊ីរអានពេលពេលប្រគួនដែលយើងបានដាក់លើទឹកមាញ់លើអីគេណូស្នោដល់ស្នោលើដែរលើទឹកនោះរយៈពេលប៉ុន្មាន5ថ្ងៃ1អាទិត្យឬក៏5ថ្ងៃណាបាទពេលនោះកូនតគួននោះចាប់តាមលឺប្រឡូកមកយើងយកដកយកដកណែក្រដាស់ដកក្រដាស់វាចេញមកយើងដកតគួនមកយកមកដាក់ក្នុងនេះមួយតកមិនមានណាយកតែមួយទេទៅណាមានតែត្រប់ហ្នឹងហ្មងអញចាប់ទៅមកនេះអានេះយើងដាក់ថងពេលដាក់តគួនអរជោអណតគួនវាឈីសៃវាអ៊ីរីឬក៏អូគីដល់ទៅអូគីសូព្រះអូគីគ្រឹះឡើយប្រហែលជា5សង់ទីម៉ែត្រតគួននោះអាកូនតគួននោះណាចាយើងយកមកដាក់ហើយ5សង់ទីម៉ែត្រហើយប៉ុណ្ណឹងទៅណាអញ្ចឹងដាក់អ៊ីរឺសូហើយជាទៅយីរឺសូរេក្រាអ៊ីស៊ីនេះមកទៅអាបាទអាថ្មនេះអ៊ីស៊ីណាបន្តមកយើងដាក់ថ្មពេលអានេះដោយសារយើងដាំភ្លាមអត់ទាន់មានកូនប្រគួនបបិញណាអូស្មេសអាប្រគួនវាអាកណោអតរណាស្តាតតិក្រាសាឡើងស៊ីមើលគ្រូ5សង់ទីម៉ែត្រប៉ុណ្ណឹងនេះគាត់មិនទៅយកមកដាក់ខាងណាបាទកាន់តិចទៀតទៅយកកូនប្រគួនមួយស្វាយមិនស្វាយបងអត់មានដល់សំខាន់ចំពោះខាងទីទៀតយកណាបាត់ហើយកាន់តែគេសុំបងណាគេសុំចាំមិនស្អីទៅទៀតលោកនេះនេះណ៎ណ៎ណ៎យកមក